រថយន្តឡង់គ្រីសើរពាក់ស្លាកលេខព្រឹទ្ធសភាបុកម៉ូតូសណ្ដោងរម៉កអរងរបួសធ្ងន់រថយន្តពាក់ស្លាកលេខព្រឹទ្ធសភាមួយគ្រឿងបានបង្កគ្រោះថ្នាក់ចរាចរណ៍ដោយបើកទៅបុកម៉ូតូសណ្ដោងរម៉កបណ្ដាឲ្យប្រុសម្នាក់រងរបួសបាក់ផ្លូវកាលពីថ្ងៃទី21ខែតុលាម្សិលមិញនៅចំណុចផ្លូវ26កែងរយដប់ស្ថិតក្នុងភូមិថ្មីសង្កាត់តាខ្មៅក្រុងតាខ្មៅ លោកវរៈសណៃតោសម្បត្តិបណ្ឌិតអធិការក្រុងតាខ្មៅបានឯដឹងថារថយន្តបង្កម៉ាក់ឡង់គ្រីសើរពណ៌ស្កពាក់ស្លាកលេខព្រឹទ្ធសភា3 2053អ្នកបើកបរគេខ្លួនបាត់បានធ្វើដំណើរទៅដៅពីជើងទៅត្បូងលុះមកដល់ត្រង់ចំណុចខាងលើក៏បានបុកម៉ូតូសណ្ដោងរមាក់មួយគ្រឿងពណ៌ក្រហមគ្មានស្លាកលេខក្នុងទិសដៅបញ្ច្រាស់គ្នាបណ្ដាឲ្យប្រុសម្នាក់រងរបួសធ្ងន់បាក់ផ្លូវម្ខាង ជនរងគ្រោះត្រូវបានគេដឹងថាមានឈ្មោះមីវណ្ណាភេប្រុសអាយុ48ឆ្នាំរស់នៅភូមិព្រែកតឡុងសង្កាត់ចក្រងរាយក្រោមក្រោយកាត់ហើយសមត្ថកិច្ចបានចុះទៅធ្វើការវង្វេងនិងបានបញ្ជូនជនរងគ្រោះទៅកាន់មន្ទីរពេទ្យដែលឡែកម៉ូតូនិងរថយន្តបានយកទៅរក្សាទុកនៅអធិការដ្ឋានក្រុងដើម្បីចាត់ការបន្ត